vàជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះបាទខ្ញុំសូមធ្វើការឆ្លើយតបទៅនឹងមតិ comment របស់បងប្អូនដែលសួរថានៅក្នុងដាក់ថាលោកគ្រូខ្ញុំមានកាកសនៅចុងលឹងហើយលាងមួយថ្ងៃ3ដងក៏នៅតែមានកាកសនៅចុងលឹងដែរតើធ្វើម៉េចកុំឲ្យមានបាទហើយគាត់បានបញ្ជាក់ថាមួយខែរួមភេទម្ដងឬក៏អត់បាទចំពោះតកតងទៅនឹងកាកសនៅលើចុងលឹងហ្នឹងគឺភាគច្រើនជួនកាលវាអាចជាមេរោគផ្សិតឬក៏ជួនកាលអាចជាមិនមែនជាមេរោគផ្សិតដែលគេហៅថាលក្ខណៈជាធម្មជាតិរបស់នៅលើនៅក្នុងប្រដាប់ភេទរបស់មនុស្សប្រុសនៅក្រោមស្បែកលឹងឬក៏ជួនកាលអាចលាយឡំជាមួយទៅនឹងបាក់តេរីផ្សេងទៀតដែលមាននៅក្នុងក្រោមស្រទាប់ស្បែកលឹងខាងចុងហ្នឹងបាទករណីហ្នឹងយើងត្រូវតែមកព្យាបាលមកពិនិត្យនឹងព្យាបាលហើយបាទពីព្រោះយើងកុំទុកពីព្រោះជួនកាលបើសិនជាមានពពួកមេរោគផ្សិតរ៉ាំរ៉ៃយូរទៅវាអាចធ្វើឲ្យប្រដាប់ភេទរបស់យើងហ្នឹងវាទៅជាពណ៌សដូចគេហៅថាកើតក្នុងលពៅនៅលើប្រដាប់ភេទហ្នឹងទៅជាសផ្ទាំងអានឹងគេហៅថាករណីផលវិបាកនៃជំងឺផ្សិតដែលអាចកើតមាននៅលើប្រដាប់ភេទហ្នឹងហើយជួនកាលវាអាចធ្វើឲ្យយើងវាទៅជាប្រេះខាងចុងស្បែកចុងលឹងហ្នឹងទៅធ្វើឲ្យមានការរួមភេទទៅឈឺចាប់រហូតដល់អាចងាយឆ្លងទៅនឹងមេរោគជំងឺឆ្លងផ្សេងដូចជាមេរោគអេដស៍មេរោគថ្លើមបេមេរោគថ្លើមសេឬក៏ជំងឺហៅថាតកតងរឿងពពួកមេរោគជំងឺសេមន់ដែលងាយប្រឈមមកទៅនឹងជំងឺមហារីកលឹងឬក៏អាចបង្កឲ្យទៅជាដៃគូយើងនឹងងាយដែលជាស្ត្រីនឹងងាយប្រឈមមុខទៅនឹងមហារីកមាត់ស្បូនដែរបាទដោយសារមេរោគ HPV នឹងទៅតោងនៅនឹងកន្លែងស្បែកខាងចុងលឹងហ្នឹងបាទអញ្ចឹងយើងគួរតែមកពិនិត្យនិងព្យាបាលឲ្យបានជាស្រឡះបាទ